ខ្ញុំចូលចិត្តលេងហ្គេមនេះហាឥឡូវយើងលេងហ្គេមនេះ level 1តំដនមកថ្មីណានេះគេឲ្យយើងជួយក្មេងស្រីចេញពីភ្លើងអញ្ចឹងយើងយកអីដែលអាចឲ្យគាត់ធ្លាក់ចុះក្រោមទៅនេះវាមានខោអាវមានខោអាវពីរហ្នឹងយើងតងមកតមកទៀតអ្នកស្រីនឹងកាន់បោះសាកយកបោះមកអត់កើតអីបានតាហើយយើងនឹងឲ្យយើងដោះអាវមកអើយអាវមានពេញប៉ោះអឺឥឡូវកន្លែងនេះយើងទាញកម្រាលរបស់ឆ្មាហើយតមកទៀតយើងអើយសាកទាញបោះមកអត់មកទាញឆ្មាអូឆ្មាមកព្រោះថាឆ្មាជាលីគីតាឆ្មាវាតុនអូយពីអ្នកធ្វើស្អីនេះមើលទាញទាញកណូនអូទាញកណូនចេញហ៎អឺគេគ្មានធ្វើស្អីផងហ្នឹងមើលចេញអត់តាន់ផុតបានន័យថាយើងត្រូវទាញមកទៀតអូយើងទាញសក់យើងទាញសក់របស់ម្នាក់ស្រីហ្នឹងមកចោះក្រោមបានតមកទៀតម្នាក់ប្រុសនេះអើយបើប្អួចហ្មងអាប៉ែនេះយើងទាញកណាត់តមកទៀតទាញអាវអាប៉ែហ្នឹងអត់មកអូគេមានទូយើងបើកទូតែនេះមានខ្សែបកោនេះបានហើយកន្លែងនេះដល់អត់មានអីទាញផងសាកដោះរ៉ូបអ្នកស្រីហ្នឹងអើយដោះអត់បានទេមើលធ្វើមិនចេះម្នាក់ប្រុសដោះអាវម្នាក់ប្រុសក៏ដោះមិនបានទាញខោក៏ទាញមិនបានសាក់បើកស្មៅក៏ទៅកន្លែងហ្នឹងអ្នកនរគ្នាអាចព្យាយាមទាញអីក៏បានដែរឲ្យតែយកមកដាក់ម្នាក់ស្រីនឹងចោះក្រោមណាជាមួយខ្ញុំសាក់ទាញជាងទាញអត់មកឯងអើយលបងក៏គោះមិនបែកពពកពពកក៏ទាញមកអត់បាននិយាយទៅដោយសារខ្ញុំអត់បានបង្ហាញណាថាយើងទាញអីបានក៏តែពេលនេះខ្ញុំកំពុងតែព្យាយាមទាញហីយើងអូយើងគោះដៃម្នាក់ហ្នឹងក៏ធ្លាក់មកឈ្នះ។